លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ15ខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2621ត្រូវនៅថ្ងៃទី21ខែមីនាឆ្នាំ2621ព្រះដេចគុណដែលគង់នៅក្នុងវត្តសវណ្ណគង្គាហៅវត្តឡបាននិមន្តមកកាន់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យដើម្បីនឹងធ្វើនៅអភ័យទានគឺជាការឲ្យអភ័យដល់សត្វត្រី នៅក្នុងស្រះមួយចលិនដែលមានការចូលរួមអំពីព្រះសង្ឃក្នុងវត្តក៏ដូចជាលោកគ្រូសូតឆ្វេងភិក្ខុសច្ចរកតោសិនសុជុំផងដែរហើយនៅក្នុងថ្ងៃនេះដោយសេចក្តីនឹករលឹកលោកហែមសេរិនអភិបាលរងស្រុកប្រណេប្រះបានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូធម្មាលង្ការមុនីច័ន្ទសុជុនដែលព្រះអង្គកំពុងតែបន្តការសម្រាកព្យាបាលអាពាធជើងនៅក្នុងទីអារាមដោយសេចក្តីជ្រះថ្លាពុទ្ធបរិស័ទនៅក្នុងសិរីសភ័ណ្ឌខេត្តបន្ទាយមានជ័យ បានចូលរួមបុណ្យនិងប្រគេនផ្លែស្វាយជាច្រើនដល់ព្រះសង្ឃក៏ដូចជាឧបាសិកាសានធោនិងកូនចៅព្រមទាំងមិត្តព្រះធម៌ទាំងអស់ក៏មានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យសម្រាប់ទ្រទ្រង់ចង្ហាន់ព្រះសង្ឃរាល់ខែផងដែរសូមប្រគេននិងជម្រាបជូនថានៅក្រោមការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់នៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យ